តារាបាល់ទាត់ឆ្នាំរបស់ក្រុមជម្រើសជាតិកម្ពុជាកីឡាករច័ន្ទវឌ្ឍនាការបានបង្ហាញសេចក្តីត្រេកអររីករាយនឹងការសរសើរដល់ក្រុមបាល់ទាត់យុវជនក្រោម19ឆ្នាំរបស់កម្ពុជាដែលបានយកឈ្នះទៅលើក្រុមជម្រើសជាតិមីយ៉ាន់ម៉ាក្រោមអាយុ19ឆ្នាំនៅក្នុងលទ្ធផល 3-2 នៃវគ្គជម្រុះពាន AFC U19 កាលពីយប់មិញនេះបន្ទាប់ពីត្រូវបានក្រុមភ្នៅមីយ៉ាន់ម៉ាសុទ្ធនាំមុខរហូតដល់2គ្រាប់ធ្វើឲ្យក្រុមអ្នកគ្រប់គ្រងកម្ពុជាមានការថមថយកម្លាំងចិត្តនោះស្រាប់តែតង់ទី2ក្រុមម្ចាស់ផ្ទះបានធ្វើការកែតម្រង់លេងនិងបានធ្វើការសម្រុករហូតវិបកទៅវិញបាន3គ្រាប់យកឈ្នះក្រុមភ្នៅដែលធ្វើឲ្យអ្នកគ្រប់គ្រងរំភើបនិងមានអារម្មណ៍សប្បាយរីករាយក្រៃលែងយ៉ាងណាមិញមិនខុសគ្នាពីអ្នកគ្រប់គ្រងប៉ុន្មានទេច័ន្ទវឌ្ឍនាការដែលសប្តាហ៍នេះកំពុងប្រកបអាជីពក្នុងប្រទេសជប៉ុនបានធ្វើការកោតសរសើរដល់យុវជនក្រុមកោប្រៃថាពិតជាបានធ្វើល្អណាស់សម្រាប់ការប្រកួតនេះកីឡាករដែលមានប្រភពមកពីខេត្តកំពតនេះបានសរសេរនៅក្នុងបណ្ដាញសង្គម Facebook ខ្លួនឯងថាអបអរសាទរបងៗយុវជនក្រោមអាយុ19ឆ្នាំនេះមិនមែនជារឿងចៃដន្យនោះទេនេះកើតឡើងមកពីការខំប្រឹងនិងការមិនបោះបង់របស់បងសូមសរសើរណាស់បច្ចុប្បន្ននេះក្រុមកោប្រៃជំទង់កម្ពុជាកំពុងឈរលេខ2ហើយ3ពិន្ទុយុបមិញបានធ្វើឲ្យក្រុមម្ចាស់ផ្ទះកម្ពុជាមានឱកាសសារជាថ្មីនៅក្នុងការស្វែងរកកៅអីវគ្គបន្តប្រសិនបើកម្ពុជាអាចយកឈ្នះទៅលើក្រុមយុវជនហ្វីលីពីននៅប្រកួតក្រោយនេះបានហើយជំនួបគ្នារវាងក្រុមចិននិងមីយ៉ាន់ម៉ានៅថ្ងៃទី28ខែតុលានេះស្មើគ្នាទើបកម្ពុជាអាចមានកៅអីឡើងទៅវគ្គបន្តបានគូបញ្ជាក់ផងដែរថាពេលនេះក្រុមយុវជនចិនកំពុងឈរលើកំពូលតារាងមានចំនួន6ពិន្ទុហើយក្រុមយុវជនមីយ៉ាន់ម៉ានិងក្រុមយុវជនកម្ពុជាមាន3ពិន្ទុស្មើគ្នាផងដែរកម្មវិធីនេះឧបត្ថម្ភដោយ